ថាប្រឡប់នេះណាមកលបេងអ្នកគ្រូអ្នកគ្រូជួយមើលមើលថាណែខាងផងគាត់គូតបាំងខ្ញុំគាត់ខ្លាំងមើលថាខ្ញុំហើយសំខាន់ហ្នឹងមានលុយឲ្យខ្ញុំចាយអត់និយាយតែលុយទៅពេកមកកន្លែងទៅមើលតែត្រូវប្រកបកាត់នេះដែរដល់ជាប់ជាមួយតែបានមិនតាមជាប់ទេណានេះទេមិនប៉ាត់នេះតែយ៉ាងមួយទៀតអូបងមិនប៉ាត់ទេបងតែនេះទៅទៀតអារៀងលុយហ្នឹងណាបានហើយតើតើគូនឯងធូរអូយតាគឺខ្ញុំឲ្យតែអូនសំបាយប្រែនប្រែនគប់ឈឹងជីវាចូលញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់ហាយហាយប្រាំងខែបើមិនគ្រប់ចាយអូនចង់សំបាយខ្ចីលុយម៉ែបងអូនណូបងលួងអូនខំបងលួងអូនខំបងលួងលួងឥតល្ហែមកចូល KTV អូនមិនហាមបងអរគុណនួនល្អងព្រោះបងយកអូនទៅឲ្យបងដើរលេងផឹកស៊ីស្ដាប់ភ្លេងតែគ្រប់កន្លែងអូនបងអូនពេកបងទ្រាំទ្រាំទៅទូបងមួម៉ៃក៏មិនត្រូវតមាត់បងមានតមាត់ណាអូនក៏បានដែរនួនល្អងពនលួងមិនរូក្រោយខ្នងជីជុំនាងបងឲ្យតែអូនសំបាយប្រែនប្រែនគប់ឈឹងជីវាចូលញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់ហាយហាយប្រាំងខែបើមិនគ្រប់ចាយអូនចង់សំបាយខ្ចីលុយម៉ែបង
បងលួងអូនខំបងលួងអូនខំបងលួងលួងអត់ល្ហែមកចូល KTV អូនមិនហាមបងអគុណនួនល្អងព្រោះបងយកអូនទៅឲ្យបងដើរលេងផឹកស៊ីស្ដាប់ភ្លេងតែគ្រប់កន្លែងអូនបងត្រូវទៅហើយស្រឡាញ់អូនពេកបងទ្រាំទ្រាំទៅទោះបងមួម៉ៃក៏មិនត្រូវតមាត់បងមានតមាត់ណាអូន